មានការខឹងជាខ្លាំងផងដែរបែងាប់ខ្លួនឯងអត់ទេមិញសាច់ឈាមមិនតណាត់ងាប់អេឡៃឡាអេឡៃឡាអត់ងាប់មីយ៉ាមិនយល់មិនយល់មិនយល់ The gun represents justice when pointing at the bad guys That one little girl ចិញ្ចឹងចិញ្ចឹងចិញ្ចឹងគន់ចៃល្អល្អល្អគឺមានអាសុផតគេអាឡូមងៃអូបាត់មុខបាត់មាត់ឯងឃើញតែ story បាត់មុខបាត់មាត់ឃើញតែ story រត់ទៅបាន8ទេលបានបាយតែនេះអូអើអើស្អីខ្លះញ៉ៃញ៉ៃអើយអូគ្នាគេមកអត់អត់ដឹងអត់ដឹងគ្នាគេមកមែនដឹងមែនទីសាញ់ខ្ញុំមកស្លាញ់តើអូនមានសង្សារហ្នឹងទីទីបាញ់អល់ហើយទីទៀតឡៃឡាបាញ់អល់ហើយអើច្រឡំមីយ៉ាបាញ់អល់អូគេស្វាន់វ៉ាញ់បាត់អឺម៉ែគេសុផតលឿនលឿនណាឃើញអត់ម៉ែគេបានវ៉ាញ់បាត់ហៅម៉ែទៅហៅម៉ែវ៉ាវគ្នាខ្ញុំពិតជាអានសែមអបាយងាប់មីស៊ីបាយងាប់ងាប់ងាប់ចាញ់ច្រើយចាញ់ច្រើយ Our turret has been destroyed. អើយវិញងាប់មិញទៀតអើយអេងងអត់ទេកាលទីវាយមួយដែរសិនអត់យល់ទេអេអរេទីវាយមួយទៀតទេអញអូនកន់ហេឡូមកហេអត់សិមឌីវ៉ាត់អត់ការអត់ការអត់ការឯងអ
ឯងមានសផតដល់ពេលវាយអាចវាយចិត្តងាប់ឯហ្នឹងនៅនេះទៀតអត់ចូលខ្លួនគេមកគឺចូលខ្លួនញោមមិនយល់ទេនេះគេពឹងទៅវាយនេះមកឡើយម៉ាឡែនគេស្អាតចេះហេໄວឡោពួកម៉ែឡែនឡោធ្វើគេណាអឺមីយ៉ាភូទេហ៎បងសាមណូ SO វ៉ាវបងដាច់ចិត្តពីអ្នកសិមរៀបហើយមែនបងសាឈ្មោះអីបងសាណែគេសាមថ្ងៃមែនភ្លេចឈ្មោះបាត់ហេឡូតាជី